ការសន្យាជាទីគោរពរដ្ឋមន្ត្រីក្រសួងព័ត៌មានអាដាមខៀវកញ្ញរិទ្ធអញ្ជើញត្រួតពិនិត្យការផ្សព្វផ្សាយរបស់ស្ថានីយ៍វិសុទ្ធនិងទូរទស្សន៍ខេត្តរតនគិរីនិងពិនិត្យដំបានការពីលំកត់និងច្រកទ្វារព្រំដែនអន្តរជាតិអូយ៉ាដាខេត្តរតនគិរី ក្នុងឱកាសអញ្ជើញចូលប impin បេសកកម្មការងារនៅខេត្តរតនគិរីអេកូដំរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធរួមដំណើរដោយថ្នាក់ដឹកនាំក្រមអវតក្រសួងបរិស្ថានបានអញ្ជើញចុះត្រួតពិនិត្យការងារផ្សព្វផ្សាយរបស់ស្ថានីយវិទ្យុនិងទូរទស្សន៍ខេត្តរតនគិរីព្រឹកថ្ងៃទី23ខែកុម្ភៈឆ្នាំ2022អេកូដំកុលផានាទីប្រឹក្សាក្រសួងបរិស្ថាននិងជាប្រធានមន្ទីរបរិស្ថានខេត្តរតនគិរីបានជម្រាបជូនពីវឌ្ឍនភាពការងារដែលថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់ផ្នែកគ្រប់ជំនាញសម្រាប់អនុវត្តបានក្នុងរយៈពេល ក៏ឡងមកនេះពិសេសលើការងារផ្សាប់ផ្សាយទូរទស្សន៍និងវិទ្យុក្នុងនោះក៏មានការផ្សាយជាភាសាជនជាតិដើមភាគតិច4ភាសាស្ថានីយ៍ទូរទស្សន៍ខេត្តរតនគិរីបង្កើតឡើងនៅឆ្នាំ1994មានម៉ាស៊ីនផ្សាយកម្លាំង1គីឡូវ៉ាត់មន្ទីរបរិមានខេត្តរតនគិរីបង្កើតឡើងនៅឆ្នាំ1996បច្ចុប្បន្នមន្ទីរមានមន្ត្រីសរុប34នាក់ក្របខ័ណ្ឌ23នាក់និងកិច្ចសន្យា11នាក់ ក្នុងខេត្តមានស្ថានីយ៍ទូរទស្សន៍ខ្សែការបក្នុងខេត្តមានចំនួន1ស្ថានីយ៍នៅក្រុងបានលំអ្នកសារព័ត៌មានប្រចាំខេត្តមានចំនួន58អង្គភាពស្ថានីយ៍ទូរទស្សន៍ផ្សាយបន្តមានចំនួន3ស្ថានីយ៍ស្ថានីយ៍វិទ្យុឯកជនក្នុងខេត្តមានចំនួន4ស្ថានីយ៍រួមមានវិទ្យុខ្មែរអ៊ីសានវិទ្យុសក្សានមនរមវិទ្យុផ្កាប្រៃវិទ្យុជាតិ ខេតរតនគិរីចំនួន1ស្ថានីយ៍ស្ថានីយ៍វិទ្យុផ្សាយបន្ទរមានចំនួន1ស្ថានីយ៍មានវិទ្យុបៃយ៉ន FM ស្ថានីយ៍វិទ្យុនឹងទូទួលក្នុងខេតបានចូលរួមសហការផ្សព្វផ្សាយសិកដីជួនដំណឹងនិងសាអប់រំផ្សេងៗតាក់ទងទៅនឹងការការពារជំងឺ COVID-19 គ្រប់គ្នាត្រូវឆ្លើយឆ្លើយថាទេចំពោះគ្រោះគ្រាញៀននិងសាអប់រំការគោរពច្បាប់ចរាចរណ៍ផ្សេងៗជាជារៀងរាល់ទីត ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានវិលតម្ល ாய் ខ្ពស់ចំពោះលទ្ធផលការងារទាំងຫຼາຍដែលមុនទីធម្មនខេត្តរតនគិរីសម្រាប់អនុវត្តបានក្នុងរយៈពេលកន្លងមកនេះឯកឧត្តមបានជំរុញលើកទឹកចិត្តដល់ថ្នាក់ដឹកនាំមន្ត្រីគ្រប់តួនាទីថ្នាក់នៃមុនទីធម្មនខេត្តរតនគិរីបន្តប្រឹងប្រែងបំពេញការងារតាមជំនាញបានកាន់តែល្អប្រសើរបន្ថែមទៀតត្រូវមានកិច្ចសហការល្អជាមួយគ្រប់ស្ថាប័នមុនទីជំនាញខេត្តពិសេសការពង្រឹងសន្តិភាពផ្ទៃក្នុងធ្វើការជួបប្រជុំគ្នាជាប្រចាំដើម្បីដោះស្រាយបញ្ហាដែលនៅ សាលកដាប់ឲ្យបានរដ្ឋព័ត៌មានដែលកើតមានឡើងនៅក្នុងខេត្តដើម្បីរៀបការជួបអភិបាលខេត្តដើម្បីមានវិធានការដោះស្រាយនិងឆ្លើយតបរដ្ឋព័ត៌មានដែលមាននោះឆ្លៀតក្នុងឱកាសបំពេញការងារនេះដែរអៃកូដាំខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានអញ្ជើញទៅទស្សនាតំបន់ការពារធម្មជាតិបឹងលំកតស្ថិតនៅភូមិសមុទ្រក្រោមខុំសេដាស្រុកលំផាត់ខេត្តរតនគិរី រកថ្ងៃទី23ខែកុម្ភៈឆ្នាំ2022បឹងលំកតធ្វើដំណើរឆ្លងកាត់ផ្លូវចំងាយ54គីឡូម៉ែត្រចេញពីក្រុងបានលុងទៅប្រហែលជា33គីឡូម៉ែត្រតាមផ្លូវជាតិលេខ78ទៅដល់ទីរួមស្រុកលំផាត់និងបន្តដំណើរតាមផ្លូវក្រុសក្រហមប្រមាណជា25គីឡូម៉ែត្រទៀតទៅដល់ឃុំសេដាដែលជាទីតាំងបឹងលំកតស្ថិតនៅខាងក្រោយវត្តកេរីវងកតបឹងលំកតជាបឹងធម្មជាតិដែលមានរាងដូចបេះដូង អ្នកខ្លះហៅឈ្មោះមួយទៀតថាបឹងគិរីវងកតបឹងនេះស្ថិតនៅកណ្ដាលព្រៃយ៉ាងស្ងាត់ជ្រងំកាលពីប៉ុន្មានឆ្នាំមុនពំសើមានអ្នកទៅលេងកម្សាន្តឡើយប៉ុន្តែពេលនេះដោយសារតែផ្លូវធ្វើដំណើរល្អប្រសើរជាងមុនបានធ្វើឲ្យភ្ញៀវទេសចរយ៉ាងច្រើនបាននាំគ្នាទៅលំហែកាយនៅទីនោះយ៉ាងច្រើនតាមឯកសារស៊ីផើមមេកោទេសទេសចរបានបញ្ជាក់ថាលំកតជាបឹងធម្មជាតិដែលត្រូវបានកាត់ឡើងដោយសារបន្តុះខ្ញុំភ្លើងតាំងពីយូរលង់ណាស់មកហើយបឹងធម្មជាតិនេះមានផ្ទានដូចបេះដូងមានជម្រៅទឹកប្រមាណ3 70m ហើយបឹងនេះហុំព័ទ្ធដោយដីទួលនិងដើមឈើខ្ពស់ៗជុំវិញដែលគួរឲ្យចេតីតេកទីញបំផុតខណៈផ្ទៃទឹកបឹងទាំងមូលថ្លាខៀវស្រងាត់ដែលអាចមើលឃើញត្រីហើរក្នុងទឹកនៅជុំវិញមានរុក្ខជាតិនិងដើមឈើធំៗសម្បូរទៅដោយពពួកសัตว์ស្លាបនិងលម្អនគួរជាទីកោយគុនរមណីយដ្ឋានបឹងលំកតបានលាតសន្ធឹងលវងលវើយដែលមានផ្ទៃដីទំហំ110ហិកតាតំបន់ការពារធម្មជាតិបឹងលំកត ជាតំបន់ទេសចរធម្មជាតិដ៏មានសក្តានុពលក្នុងវិស័យទេសចរសម្រាប់ខេត្តរតនគិរីដែលអាចទាក់ទាញភ្ញៀវទេសចរក្នុងស្រុកនិងបរទេសមកទេសចរកំសាន្តដោយរីករាយបន្ទាប់មកនៅថ្ងៃដ៏ដែរនេះដែរតបតាមការអញ្ជើញរបស់លោកអភិបាលស្រុកអូយ៉ាដាអាយកូដមរដ្ឋមន្ត្រីខៀវកัญជ្រិតរួមដំណើរដោយឋានដឹកនាំក្រសួងបរិស្ថានបានអញ្ជើញទៅដល់ច្រកទ្វារព្រំដែនអន្តរជាតិអូយ៉ាដាខេត្តរតនគិរីតបតាមការបញ្ជាក់របស់លោកម៉ាវិចិត្រអភិបាលនៃគណៈអភិបាលស្រុកអូយ៉ាដាបានឲ្យដឹងថា ក្នុងពេលបច្ចុប្បន្ននេះច្រកព្រំដែនមិនមានភ ්‍ය 우ទេសចរធ្វើដំណើរឆ្លងកាត់ទៅមកនោះទេដោយសារបញ្ហាជំងឺកូវីដ -19 មិនទាន់ធូរស្បើយនៅឡើយតែច្រកព្រំដែនអន្តរជាតិអូយ៉ាដានេះគឺអាជីវករនៅតែនាំចេញនាំចូលទំនិញជលធម្មតាក្នុងឧកសិផលរបស់កម្ពុជាមានដំឡូងមីសំដែកស្វាយចន្ទីក៏ដូចជាដំណាំផ្សេងៗទៀតបាននាំចេញយកទៅលក់ដដាលច្រកទ្វារព្រំដែនអន្តរជាតិអូយ៉ាដាខេត្តរតនគិរី ចប់ព្រំដែនខេត្តចាលៃប្រទេសវៀតណាមច្រកព្រំដែននេះចាប់ផ្ដើមបើកពីម៉ោង7ព្រឹករហូតដល់ម៉ោង4ល្ងាច